ប្រិយមិត្តលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីគូឲ្យបារម្ភណាស់ទើបកើតបានខ្សែ 19 បន្ទាប់ពីពពុះរយៈពេលប្រមាណជា 9 ខែអ្នកនាងលើប្រយ៉ាបានវះកាត់សម្រាប់កូនប្រុសនោះដោយជោគជ័យកាលពីថ្ងៃទី 12 ខែធ្នូឆ្នាំ 2022ដោយដាក់ឈ្មោះថាហៀងអរិយាភយុហៅតនតនហៀងអរិយាភយុត្រូវបានលើប្រយ៉ានិងស្វាមីធ្វើពិធីបង្កក់ចេញខែយ៉ាងអធិកអធមនៅថ្ងៃទី 12ខែមករាឆ្នាំ 2022កន្លងទៅតែអ្វីដែលគួរឲ្យបារម្ភពេលនេះហៀងអរិយាភយុមានអាយុ 49 ថ្ងៃស្រាប់តែមានអាការៈផ្ដាសាយគួរឲ្យបារម្ភបង្ហោះភ្
3ចេញពីទីក្រុងបាងកកប្រទេសថៃលោកហេងកំហៀងបានពោលពាក្យបង្ហាញក្តីបារម្ភអាណិតកូនខ្លាំងណាស់ទៅតែកើតអាយុទៅតែ49ថ្ងៃសោះឥឡូវផ្ដាសាយក្អកឡើងស្លេះដកដង្ហើមតែតាមមាត់ទេពិតជាអាណិតគាត់ខ្លាំងណាស់យើងជាមនុស្សធំពេលដែលផ្ដាសាយម្ដងពិបាកណាស់ហើយទ្រាំគ្នានៅតូចប៉ាជូនពោឲ្យកូនឆាប់ជាណាកូនសម្លាញ់តាមរយៈនេះមានការផ្ដល់ជាយោបល់ថាបើស្លេះខ្លាំងកុំទុកយូរគួរទៅឲ្យពេទ្យធ្វើចលនាជៀសវាងមានគ្រោះថ្នាក់ខ្ញុំមានបទពិសោធន៍ហើយបើតិចតួចឧស្សាហ៍ស្ពងសេរ៉ូមប្រៃទៅធ្វើចលនាស្លេះទៅនៅពេទ្យកុមារជាតិទៅបងជំនាញពូកែកូនខ្ញុំវិញស្ទះស្លេះឡើងចង់ទៅដល់ខ្ចល់ឡើងបញ្ឈរភ្នែកកូនតូចត្រូវតែប្រយ័ត្នពេលកាន់ត្រូវលាងដៃឲ្យស្អាតនិងកុំថើបពេកពិសេសចិត្តមាត់កូនព្រោះក្មេងតូចផ្សេងក្មេងធំផ្សេងក្រោយពីមានការផ្ដល់យោបល់ហើយនោះលោកហេងកំហៀងបានធ្វើការអរគុណនិងបានបញ្ជាក់ពីការសម្រេចចិត្តថាបាទអរគុណណាស់បងឥឡូវកំពុងតែត្រៀមយកទៅពេទ្យឥឡូវហើយបង